នឹងចេញដឹងណាមានអារម្មណ៍ថាដូចមិនមិនចឹងដល់អត់សំណុកចិត្តសោះពេលទៅថាអឺអញមានអារម្មណ៍ចឹងដែរកាលឲ្យបុកគ្នាហ្នឹងអញឃើញមានអ្នកឈោនៅលើដើមខ្នោហ្នឹងឯងមើលអូខេអញ្ចឹងសាច់រឿងខ្ញុំគឺតាក់ទងនឹងការឲ្យហេតុមុនខ្ញុំជួបគ្រោះថ្នាក់ចរាចរណ៍ បាទនៅឆ្នាំណាដែរ brother? អាចនៅឆ្នាំចន្លោះពីឆ្នាំ2023ទៅ2024ឆ្នាំខ្ញុំបាក់ឌុបបង ថ្មីថ្មីដែរ បាទតែគ្រាន់ថាខ្ញុំបាក់ឌុបចប់ហើយពេលហ្នឹងពេលហ្នឹងគឺពីដំបូងខ្ញុំកាត់ចូលចាប់ពីចូលឆ្នាំខ្មែរមកចូលឆ្នាំ2023មកបង បាទ ចាប់ពីចូលឆ្នាំ2023មកខ្ញុំចាប់ផ្ដើមលក្ខណៈថាខ្ញុំជិះម៉ូតូធម្មតាយើងរៀនគួរទី12បងដឹងស្រាប់អីយើងត្រូវរៀនត្រៀមមុនពេលយើងចិត្តចាប់ទី11អញ្ចឹងយើងរៀនទី12ត្រៀមមុនយើងត្រូវរៀនដល់យប់យប់អញ្ចឹងហ៎បង បាទ អញ្ចឹងដូចសម្រាប់ខ្ញុំខ្ញុំជាអ្នកជនបទខ្ញុំមិនមែនជាអ្នកទីក្រុងទេអញ្ចឹងខ្ញុំរៀននៅក្នុងក្រុងខ្ញុំត្រូវជិះចេញពីក្នុងក្រុងមកខ្ញុំជិះម៉ូតូអាចចន្លោះពី20ទៅ25គីឡូបានដល់ផ្ទះខ្ញុំវិញអញ្ចឹងដំណើរការថ្ងៃហ្នឹងគឺយើងរៀនទៅចេញម៉ោង9ប៉ុន្តែយើងនៅញ៉ាំអីមួយមិត្តភ័ក្តិអាចខ្លោយដល់ម៉ោង11អញ្ចឹងណាបង បាទ ទៅក៏ធម្មតាយើងដឹងស្រាប់យើងជិះមកតាមផ្លូវក្បាត់ក្រុងវាស្ងាត់ហើយមួយទៀតយើងប្រប្រដូចគ្នាដូចយើងបត់ដៃបត់ជើងយើងគ្រាន់តែរោតែដប់រោប្រៃមួយផ្លែយើងអាចសម្រួលអីយ៉ាបត់យើងបានអញ្ចឹងលើកទី1ហ្នឹងក៏ខ្ញុំបានឃើញលក្ខណៈថាខ្ញុំនោមនៅមុខដីឡូមុខដីឡូហ្នឹងដល់ពេលហើយខ្ញុំឃើញកណាត់សមួយពីដំបូងខ្ញុំស្មានតែផ្លាកគេដាក់លក់ដីពេលខ្ញុំឃើញកណាត់សហ្នឹងខ្ញុំឈរមើលឈរមើលគ្រាន់នោមធម្មតាពេលយើងព្រឺមកបន្តិចហ្នឹងយើងព្រិចភ្នែកហើយយើងងាកទៅវិញលេងកណាត់សហ្នឹងវាចេះហោះហ្នឹងឯងមើលយើងឃើញហើយដីហ្នឹងអត់ទូចទេណាដីហ្នឹងធំក្បាលចូល700ដីហ្នឹងដីគេពុះឡូហ្នឹងធំលេងគ្រាន់ងាកតែមកផ្លែពីចុងមកខាងដល់ចុងមកខាងខ្ញុំថាចំបាច់ចាស់ចង់ដល់ពេលហើយខ្ញុំរៀងអត់សំណុកក្នុងចិត្តទេក្នុងពេលជីដល់ពេលយើងជីទៅយើងរំលឹកក្នុងចិត្តរហូតកូនម៉ែកូនឪកូនម៉ែកូនឪរហូតចឹងទៅបានដល់ផ្ទះសុខសប្បាយចឹងលើកទី2ម្លងបានប្រហែលជាចិត្តមួយឆ្នាំចូល2024ម្ដងទៀតឥឡូវចូល2024មិញ2023ហ៎បង បាទ ចូល2024ហ្នឹងពោះចូលឆ្នាំប្រហែលជា2ខែដល់មុនខ្ញុំប្រឡងបាក់ឌុបកាលហ្នឹងខ្ញុំប្រឡងខែ8ដូចដេចាវូអញ្ចឹងបងទស្សនភាពដែលខ្ញុំឃើញថ្ងៃហ្នឹងខ្ញុំពាក់អាវហ្នឹងដូចគ្នាកាបូបហ្នឹងគឺកន្លែងដែលខ្ញុំនោមទស្សនភាពដែលខ្ញុំឃើញមិនគឺតែមួយអញ្ចឹងតែខុសម៉ោងគ្នាម៉ោងថ្ងៃហ្នឹងគឺម៉ោង9ជាងព្រោះសាគាបាដប់យើងអត់ហ៊ាននៅយប់យប់ពេកទេចេញពីរឿងគឺមកផ្ទះហើយព្រោះខែសុខភាពយើងអញ្ចឹងណា បាទ ពេលអញ្ចឹងទៅបន្ទាប់មកទៀតគឺអត់នេះទេគឺដូចដេចាវូខ្ញុំនិយាយចឹងអត់មានអីកើតឡើងសម្រាប់ខ្ញុំទេអញ្ចឹងពេលហើយមុនខ្ញុំបាក់ដប់មួយខែក៏ម៉ាក់ខ្ញុំលក្ខណៈថាត្រូវសូត្រចម្រើនអាយុឲ្យម៉ែឲ្យកងអញ្ចឹងធម្មតាបងនៅស្រើដូចយើងនៅជុំគ្នាអញ្ចឹងមួយបងប្អូនមួយគ្រួសារដល់ពេលយើងចម្រើនអាយុចម្រើនអីចឹងមានវគ្គលោកប្រោះព្រំស្រោចស្រង់គេហៅស្រោចទឹកលើរិស័យអញ្ចឹងហ៎បង បាទ បាទ ទៅម៉ូតូខ្ញុំហ្នឹងខ្ញុំក៏យកម៉ូតូទៅដាក់ឲ្យលោកស្រោចគ្រាន់តែខ្ញុំដើរទៅយកម៉ូតូពីកន្លែងខ្ញុំទុកហ្នឹងគ្រាន់ដើរទៅចិត្តដល់ម៉ូតូហ្នឹងដួលខ្លួនឯងយកហ្មងហើយខ្ញុំបញ្ជាក់មួយទៀតគឺរឿងហ្នឹងខ្ញុំអត់តន់គេខ្ញុំគិតតែចេះទីមួយអាយើងទុកលើនេះវាអាចវាផុងវាអីចឹងណា បាទ អញ្ចឹងដល់ពេលខ្ញុំយកមកទុកលើថ្មទុកលើសាបសាបស្មើហើយទៅម៉ូតូមួយឯងទៅមើលម៉ូតូត្រង់ហ្នឹងអញ្ចឹងទុកអត់អីទេគ្រាន់យើងដើរចេញមកផ្លុកលោកដើរទៅចិត្តដល់ម៉ូតូហ្នឹងដួលម្ដងទៀតអស់ពីប៉ុណ្ណឹងហើយប៉ាខ្ញុំថាចេះហើយគ្រាន់តែម៉ូតូប៉ុណ្ណឹងមិនដាក់អត់ឲ្យជាប់ចឹងខូចអាវខូចអាវម៉ូតូខូចអីអស់ហើយឲ្យដាក់ស្រួលបួមើលគាត់ដើរទៅដាក់ខ្លួនឯងគាត់ដើរទៅផ្លាត់ទៅខ្លួនឯងម៉ូតូហ្នឹងដួលម្ដងទៀតគ្រាន់គាត់ដើរចេញមក1ម៉ែត្រពេលទៅម៉ាក់ម៉ាក់មានអារម្មណ៍ថាអត់ស្រួលម៉ាក់ក៏ប្រាប់ថាមើលម៉ូតូដូចឲ្យហែតែឯងរបស់ហែជិះឲ្យហែតែឯងហើយទៅណាមកណាប្រយ័ត្នប្រយែងចឹងក៏ម្លងមកដល់ខ្ញុំប្រឡងបាក់ដប់ហើយចឹងលក្ខណៈថាយើងចាប់ផ្ដើមផារីជុំគ្នាថ្ងៃហ្នឹងខ្ញុំទៅញ៉ាំអីមួយបងខ្ញុំទៅខ្ញុំជិះម៉ូតូមកវិញអាចមក11 12ហ្នឹងប៉ុណ្ណឹងតែនិយាយត្រង់យើងបើករៀងលឿនដែរព្រោះថាយើងខ្លាចផ្លូវស្ងាត់យើងបើក8 9អីដែរម៉ូតូ បាទ ពេលទៅលេងស្រាប់តែខ្ញុំជិះមកចិត្តដល់ប្រហែលជាខ្វះ5គីឡូទេដល់ផ្ទះខ្ញុំហ្នឹងពោះគេហៅបរិយទឹកខ្លាពោះបរិយទឹកខ្លាបន្តិចហ្នឹងមានដីទុកចោលមួយធំ លេងស្រាប់តែខ្ញុំឃើញកណាត់តមិនដឹងអាវសមិនដឹងនៅលើថ្នល់យើងនៅឃើញអាអាឡានមកពីមុខផងខ្ជិលកិច្ចជិះជាន់បដ ாய் ទៅព្រោះថាកិច្ចទៅស្ដាំបងខ្ញុំនៅស្ដាំលេងស្រាប់តែខ្ញុំជិះជាន់អូសខ្ញុំ30ម៉ែត្រជាងដឹងអ្វីដែលខ្ញុំជាន់ហ្នឹងអីគេអត់ អីគេដែរបង ឆ្កែហ្នឹងគេបុកងាប់ហើយហើយតែមកគេអត់អូសចេញហើយឆ្កែលង្រឹងហើយហ្នឹង តែពេលឃើញឃើញកណាត់ស ពេលខ្ញុំអញ្ចឹងមកខ្ញុំចង់បកមកបងវិញខ្ញុំប្រាប់បងថាពេលដែលខ្ញុំទៅនោមហ្នឹងខ្ញុំឃើញកណាត់សមកផ្ទាំងដែលវាហោះហ្នឹងណាគឺខ្ញុំឃើញអាកណាត់ហ្នឹងនៅលើផ្លូវខ្ញុំឃើញកណាត់ហ្នឹងនៅលើផ្លូវខ្ញុំគិតថាអើវាអត់អីទេដល់ពេលខ្ញុំខ្ញុំគិតដល់ទៀតថាដូចកណាត់ហ្នឹងបេះបិណ្ឌមកព្រោះថាអីវាស្រៀងអាងតិចស្រៀងកណាត់តែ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 អញ្ចឹងគាត់ធម្មតាតែវានៅលើផ្លូវតែគេជិះជាន់ទៅជាន់មកវាសឹកវាដាច់អារត់តាមហ្នឹងហើយ ទៅ បាទដល់ពេលខ្ញុំគិតថាអឺប្រហែលជាគេជ្រុះអាវជ្រុះកណាត់ជ្រុះអីជិះជាន់ដែរវាមានអីមានដឹងណាពេលយើងទៅជាន់មើលអូសខ្ញុំឡើង30ម៉ែត្រជាងហើយអ្វីដែលបងខ្ញុំនេះពីដំបូងបងខ្ញុំថាចេះបងខ្ញុំថាចាឃើញឆ្កែជិះជាន់ទៅអីថាមានណាបងខ្ញុំឃើញឆ្កែខ្ញុំជិះជាន់ទៅអីខ្ញុំឃើញកណាត់ហ្នឹងទៅថាអើកាលពីអាពេលមកចិត្តដល់ហ្នឹងឃើញរឿងកណាត់មែនតើដល់ពេលហើយអញជិះមកចិត្តដល់អញរកស្រែប្រាប់ឲ្យឆ្កែអញជិះជាន់បាត់ហើយណាពេលហើយយើងក៏លាងរបួសលាងអីហើយក៏លក្ខណៈថាម៉ូតូហ្នឹងណាគឺធ្វើទុកយើងម្ដងមិនមែនធ្វើទុកគាត់ឲ្យហេតុយើងម្ដងទៀតម៉ូតូហ្នឹងគឺប្រាប់ហ្មងថាអត់ឲ្យជិះទៅណាទៀតទេគឺដូចឲ្យហេតុចឹងមកគ្រាន់ខ្ញុំថាខ្ញុំជាស្រួលបួនខ្ញុំលាក់នៅផ្ទះហើយខ្ញុំដឹងខ្ញុំជារៀងស្រួលបួនរហូតដល់តែញឆ្នាំហើយអត់តែញ៉ាំអីមួយមិត្តភក្តិថ្ងៃហ្នឹងម៉ូតូហ្នឹងដួលម្ដងទៀតអត់ឲ្យខ្ញុំជិះហ្មង ឲ្យហេតុរហូត គឺគាត់ដើរទៅគាត់ដើរទៅចិត្តដល់ម៉ូតូហ្នឹងគឺវាដួលឃីងយកហ្មងអញ្ចឹងខ្ញុំអត់ជិះទេអាហ្នឹងវាជាសាច់រឿងទី1ដែលខ្ញុំប្រាប់ថាតាក់ទងនឹងការឲ្យហេតុពេលដែលខ្ញុំជួបគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងខ្ញុំមានពីរសាច់រឿងដែរថ្ងៃហ្នឹងហើយមួយទៀតគឺតាក់ទងនឹងជើងកបនៅមុខផ្ទះខ្ញុំហើយក៏វាជួបគ្រោះថ្នាក់ចរាចរណ៍មួយខ្ញុំដែរតែរឿងហ្នឹងកាលកាលឆ្នាំ2023 2023 3ឆ្នាំមុនដែរឲ្យចិត្តចិត្តគ្នាដែរ ចិត្តចិត្តគ្នាគឺប្រហែលឆ្នាំចុងក្រោយខ្ញុំដូចអឺស៊ីសង្វាក់គ្នាមួយគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអឺ back up ទៅសម័យកាលពីឆ្នាំ2000 2001 2002អឺគឺលក្ខណៈថាស្រុកភូមិយើងនៅជនបទគឺមានតែផ្លូវលំផ្លូវអីហើយនៅមុខផ្ទះខ្ញុំហ្នឹងគឺមានស្រះពីរខ្ញុំបាទឲ្យបងអធិការសម័យទៀតហ្នឹងអឺស្រះហ្នឹងស្រះហ្នឹងចេះអឺធម្មតាអឺដូច MacBook យើងអញ្ចឹងហ៎បង MacBook យើងវាមាន speaker សងខាងត្រូវអត់ ហ្នឹងហើយហ្នឹងហើយ ហ្នឹងអញ្ចឹងគ្រាន់ថាយើងត្រឡប់មកវិញដាក់អា MacBook ហ្នឹងបងឯងដាក់មកបដោយ MacBook មកវិញមកហើយមានផ្លូវចូលកណ្ដាលអាកន្លែង touch pad នៅក្នុងហ្នឹងត្រាស់វាអញ្ចឹងហេអញ្ចឹងនៅចិត្តនៅជាប់ខាងលិចហ្នឹងហ្មងគឺមានផ្លូវលំមួយហើយធម្មតាបងប្អូនទាំងអស់គ្នាដឹងស្រាប់អីសម័យមុនគឺអាគោយន្តកត្រៃបងអញ្ចឹងគោយន្តដឹកដីហ្នឹងតែបានជិះទៅទៅជុំគ្នាទៅស្រែទៅចកាអី ទៅ ពេលទៅមកដល់កន្លែងស្រះហ្នឹងលក្ខណៈថាគោយន្តហ្នឹងគឺតិចម៉ូតូអញ្ចឹងណាទៅក៏ក្លាប់ក្លាប់ស្លាប់មនុស្សប្រហែលជា20ជាងនាក់ ជិះលឿនមែនបានដោះណាក់ហ្នឹង អឺក្លាប់ចូលស្រះហ្នឹងយកបដ ாய் បងក្លាប់គោយន្តហ្នឹងទៅក៏ធ្វើឲ្យបាត់បង់អាយុជីវិត20ជាងនាក់ហើយសូមបញ្ជាក់ថាសាច់រឿងហ្នឹងខ្ញុំដឹងដំណើរមកពីម៉ារបស់ខ្ញុំដែរទេ បាទ បាទអញ្ចឹងក៏យើងគិតថាវាម្លងនេះទៅចាប់ពី2015ជាងទៅលក្ខណៈថាអ្នកផ្ទះខ្ញុំគាត់ត្រូរៀងបានអីបានអញ្ចឹងក៏លុបស្រះលុបអីហ្នឹងចោលហើយយើងក៏ធ្វើផ្ទះថ្មីហើយមានតែចិត្តខាងក៏គាត់ចាប់ផ្ដើមទៅដាំដើមខ្នុរនៅគៀននៅមុខផ្ទះរបស់គាត់គឺជាប់ផ្ទះខ្ញុំហ្នឹងហ្មងបាទខ្ញុំប្រាប់ខ្ញុំអាចគិតថាជើងកបហ្នឹងគឺវារើកន្លែងគឺវាទៅនៅក្នុងដើមខ្នុរមួយហ្នឹងមិនបាទខ្ញុំហ៊ាននិយាយប្រើពាក្យហ្នឹងគឺក្នុងឆ្នាំ2023ខ្ញុំមិនប្រាប់ថាខ្ញុំជួបគ្រោះថ្នាក់ចរាចរណ៍ត្រូវអត់បង បាទ បាទ បាទពេលហ្នឹងគឺខ្ញុំទៅសៀមខ្ញុំជូនពូខ្ញុំទៅពេទ្យហើយខ្ញុំមកវិញក៏លក្ខណៈថាអ្នកផ្ទះគឺខាត់ចេះអត់ឲ្យជូនទៅយប់ហើយយប់ហើយម៉ោង9ម៉ោង10ហើយជូនគាត់ទៅទៅអីចាំអញជូនទៅវិញពូធម្មតាពូក្មួយគាត់និយាយមួយយើងអញ្ចឹងណាទៅក៏គាត់ខ្ញុំថាអត់ទេខ្ញុំអ្នកទៅយកគាត់មកអញ្ចឹងខ្ញុំជូនគាត់ទៅចាំពេលជូនទៅហើយខ្ញុំមកវិញខ្ញុំជួបគ្រោះថ្នាក់ចរាចរណ៍ហ្នឹងណាធម្មតាគឺផ្ទះខ្ញុំជាប់មាត់ផ្លូវជាតិលេខ6បើប្រៀបធៀបទៅដូចបើត្រឹមមួយដី1គីឡូឲ្យតែផ្លូវត្រង់រហូតទោះបីភ្លើងស្តុបនៅត្រឹមអាចង្ងាយ ពីកន្លែងយើងហ្នឹងទៅ1គីឡូពីភ្លើងស្តុបហ្នឹងក៏យើងមើលភ្លើងហ្នឹងឃើញដែរត្រូវអត់បងព្រោះពេលយប់វាភ្លឺ បាទ ចឹងខ្ញុំងាកទៅក្រោយអស់ហើយអត់ឃើញមានម៉ូតូមានអីផងខ្ញុំមិនឆ្លងគ្រាន់តែខ្ញុំពុកជីជីហ្នឹងគ្រាន់ខ្ញុំមកមកវាចមកដៃចកូនមកបន្តិចហ្នឹងម៉ូតូពីរគ្រឿងបណ្ដាំងគ្នាមកបុកខ្ញុំបាក់ឆ្អឹងដល់ផ្លូវហើយបែកកន្ទះមិនសិនម៉ូតូខ្ញុំទៀតហើយទស្សនភាពហ្នឹងគឺអូសខ្ញុំអូសខ្ញុំពីកន្លែងដែលគ្រោះថ្នាក់ហ្នឹងមកដល់កន្លែងដើមខោហ្នឹងបើគិតតឹងតឹងថាថ្ងៃទៀតអាចលបាក់ចូល40ម៉ែត្រអូសខ្ញុំមកគឺក្បាលខ្ញុំទៅត្រឹមគល់ដើមខ្នោខ្ទប់មួយខ្ទប់មួយអឺអត់ខ្ទប់ទេបងអត់មានខ្ទប់ទេគ្រាន់ថាក្បាលយើងមកឈប់មកដូចគេចាប់ដាក់គឺដូចគេសែងដាក់នៅត្រឹមដើមខ្នោហ្នឹងអញ្ចឹងហ៎បងព្រោះថាខ្ញុំយកមកពីពូថៃចង់មានន័យថាអត់ដល់ខ្ទប់ទេប៉ុន្តែក្បាលទៅដល់គល់ហ្នឹងហើយបាទក្បាលទៅដល់គល់ហ្នឹងហើយបើតែតិចទៀតហ្នឹងគឺបោកបោកនៅថ្មស្លាប់យកមកព្រោះថាអត់ពាក់មួកទៀតអញ្ចឹងអារឿងហ្នឹងគឺធ្លាក់មកលើខ្ញុំខ្ញុំបាក់ឆ្អឹងទៅផ្លូវអញ្ចឹងបងណូតមួយសិនណាអូខេបាទឡងបានប្រហែលជា7ខែជើងខ្ញុំចាប់ផ្ដើមដើរកើតវិញធម្មតាហើយព្រោះថាជើងខ្ញុំដាក់ដៃទេបាទអញ្ចឹងខ្ញុំដើរកើតវិញធម្មតាលក្ខណៈថាយើងអត់ទាន់ហ៊ានជិះម៉ូតូជិះអីញ៉ៃញ៉ៃទៀតទេអឺយើងគ្រាន់តែអង្គុយលេងមកផ្ទះមកអីចឹងណាឲ្យវាសបាអឺវាមិនថានេះឲ្យវាស្លាប់មកស្លាប់មកព្រោះថាម៉ូតូយើងជិះតែតរៀនតែអីយើងអត់ហ៊ានជិះប្រេបផ្លាស់ទៀតទេពេលហ្នឹងលេងស្រាប់តែខ្ញុំពងអង្គុយខ្ញុំងាកទៅគឺមានប្អូនស្រី2នាក់គាត់លក្ខណៈថាគាត់មកទិញតកឲ្យម៉ាក់គាត់លក់គ្រឿងដូចតាមតតាមផងអាគ្រឿងចាប់ពួយមួយកែវ500 1000អីហ្នឹងនៅគ្រឿងចាប់ពួយហ្នឹងគាត់មកទិញទៅគាត់ឆ្លងទស្សនភាពគាត់គឺដូចខ្ញុំអញ្ចឹងគាត់បត់ឆ្លងមកទិញតកហើយគ្រាន់ម៉ូតូហ្នឹងមកដល់បុកគាត់ណាបាក់ឆ្អឹងទៅផ្លូវពីរកណាត់ប្អូនស្រីគាត់មួយទៀតបែកក្បាលកម្រិតខ្លួនហើយទស្សនភាពដែលបុកគ្នាហ្នឹងគឺអូសពីរនាក់ហ្នឹងមកដល់គល់ដើមខ្នោដូចខ្ញុំបេះបាត់មកចឹងមិនថាវារឿងប៉ះពាល់ដែរដល់ពេលខ្ញុំទៅកុំអីក៏ខ្ញុំអត់បានចាប់អារម្មណ៍ដែរខ្ញុំពេលហ្នឹងអត់ដឹងថាកើតអីខ្ញុំទាញខ្ញុំបើកទូរស័ព្ទខ្ញុំទៅអូសដល់អាពូថៃពេលដែលខ្ញុំសេវពីកាមេរ៉ាអ្នកទៅខាងមកដើម្បីយើងធ្វើភស្តុតាងដោះស្រាយផ្លូវច្បាប់បងបាទបាទដល់ពេលគាត់មិនទៅសុំកាមេរ៉ាអ្នកជិតខាងដូចគ្នាគឺទស្សនភាពដែលគេបុកខ្ញុំអញ្ចឹងគេបុកម្នាក់ហ្នឹងដូចគ្នាអញ្ចឹងខ្ញុំភ្លេចបញ្ជាក់មួយទៀតអ្នកដែលបុកខ្ញុំកាលហ្នឹងគឺគាត់ខ្ទាតទៅកណ្ដាលផ្លូវហើយអ្នកដែលបុកម្នាក់ស្រីហ្នឹងខ្ទាតទៅកណ្ដាលផ្លូវដូចគ្នាវាដូចគ្នាពីរដងហ្នឹងបងអញយល់ខ្ញុំនិយាយអត់យល់បាទអញ្ចឹងប៉ុណ្ណឹងម្ដងទៀតចូលលើកទី3ម្លងបានប្រហែលជាមួយឆ្នាំកើតឡើងអ្នកទល់មុខផ្ទះខ្ញុំហ្មងយើងថាអ្នកជិតខាងអញ្ចឹងទល់មុខគ្នាគាត់ឆ្លងពីលេងបាល់មកជាធម្មតាគាត់ឆ្លងម៉ូតូឆ្លងអីគាត់ប្រុងប្រយ័ត្នណាព្រោះដោយសារហើយក៏មានអ្នកចូលចាំជួយឆ្លងដែរព្រោះថាអីធម្មតាឃើញគាត់រៀងអាយុក៏មិនសូវច្រើនដែរអាច15 10អីណាអញ្ចឹងគាត់ឆ្លងទៅគាត់ងាកមើលខ្ញុំក៏ងាកមកអត់ឃើញដែរខ្ញុំប្រាប់អើឆ្លងដែរមានណាបងអត់មានអីបងទៅអីបងទៅមុនអីវាឆ្លងព្រោះវាថាទៅមុនហ្នឹងណាបុកគ្នាមួយថាទៀតគឺទស្សនភាពដូចខ្ញុំមួយម្នាក់ស្រីហ្នឹងអញ្ចឹងអាម៉ូតូហ្នឹងបុកចំពាក់កណ្ដាលទ្រូងពាក់កណ្ដាលម៉ូតូហើយអូសមកដល់កន្លែងដើមខ្នោដូចគ្នាតែសោកស្ដាយទៅកាន់ប្អូនត្រង់ថាគាត់បាត់បង់ភ្នែកមួយចំហៀងអូយចឹងទៅហើយក៏ចាប់ផ្ដើមថាខ្ញុំចាប់ផ្ដើមថាចំវាដូចគ្នាពេកទេវាដូចគ្នាពេកត្រង់ថាវីដេអូយើងយកមកមើល3 footage ហ្នឹងគឺទស្សនភាពដូចគ្នាទាំង3គ្រាន់ខុសពេលវេលាមួយរសៀលមួយល្ងាចមួយយប់មកក្នុងថ្ងៃតែមួយហ្មងអត់ទេម្លងរយៈពេល6ខែមកត្រឹមហ្មងគឺ anniversary 6ខែយកហ្មងយល់បាទអញ្ចឹងខ្ញុំក៏និយាយមួយអ្នកជិតខាងហ្នឹងគាត់មកភ័ក្រចុះស្នាប់ខ្ញុំថាអាណាប់អញ្ចឹងទៅណាប់ឯងឲ្យប៉ាឯងកាប់ដើមខ្នោហ្នឹងចេញហ្នឹងណាមានអារម្មណ៍ថាដូចមិនចឹងដល់អត់សំណុកចិត្តសោះពេលទៅថាអឺអញមានអារម្មណ៍ចឹងដែរកាលឲ្យបុកគ្នាហ្នឹងអញឃើញមានអ្នកឈោនៅលើដើមខ្នោហ្នឹងឯងមើលដល់ពេលទៅខ្ញុំថាអាយលេងយមែនថាអើពេលដែលឲ្យតែមានអ្នកគ្រោះថ្នាក់ចរាចរណ៍កើតឡើងណាយប់ឡើងអញដេកមកហ្នឹងអញដេកអត់កើតទេអើយដល់មានអ្នករួនដើមខ្នោហ្នឹងលេងពេញហ្នឹងហ្មងគាត់ក៏អត់កាប់ដែរគាត់និយាយមើលប៉ាគាត់តែប៉ាគាត់អត់កាប់ព្រោះថាស្ដាយដើមខ្នោចឹងវាដាំក្របានផ្លែអញ្ចឹងក៏ម្លងមកដល់ថា ចូលរយៈពេលថ្មីថ្មីខ្ញុំទៅមកពីថ្ងៃវិញហ្នឹងឆ្នាំ2025ហ្នឹងទៅពូខ្ញុំគាត់បានប្រាប់ដល់ទីនៅទៅនៅចិត្តទៅម្លងផ្ទះខ្ញុំពីម្លង3ផ្ទះពីផ្ទះខ្ញុំណាអញ្ចឹងបើចង់ទៅផ្ទះគាត់ត្រូវដើរកាត់ដើមខ្នោហ្នឹងទៀតចឹងថ្ងៃហ្នឹងខ្ញុំទៅខ្ញុំអត់បានផឹកទេលក្ខណៈថាខ្ញុំលហិតលហៃដែរមកពីរៀនមកពីអីវិញពេលអង្គុយលេងហើយមកវិញខ្ញុំដើរមកចំពប់ជើងចំពប់ជើងនៅកន្លែងដើមខ្នោហ្នឹងខ្ញុំចំពប់ជើងព្រុសហ្នឹងទៅក៏ខ្វែងដើរដើរតាក់អីចឹងពេលពេលដែលយើងតាក់ធម្មតាដើមខ្នោផ្លែខ្នោយើងដឹងស្រាប់ហើយថាវាសបកវាមុតមុតមែនតែវាអត់រឹងដូចតរេនេះត្រូវអត់បងវាតុនតុនអញ្ចឹងណាបាទយើងគ្រាន់ដើរតាក់មកព្រឹកយើងដល់ផ្លែខ្នោដែរហ្នឹងដល់ពេលហើយខ្ញុំខំបើកផ្លាស់រកមើលម៉ែត្រចន្លោះ3ម៉ែត្រ4 3ម៉ែត្រ4ជ្រុងនៃដើមខ្នោហ្នឹងគឺអត់មានស្អីសំបីតែបន្តិចតែដុំថ្មក៏អត់មានដែរហើយខ្នោខ្នោមួយដើមហ្នឹងក៏អត់មានផ្លែដែរអញ្ចឹងខ្ញុំក៏ចាប់ដើមមើលជុំវិញដែរតែបើអញ្ចឹងមិនដើរតាក់តាក់ស្អីគេអត់អស់ចិត្តរោពី3ដងរោពី3ដងហើយខ្ញុំមានលក្ខណៈថាខ្ញុំថាអឺតោះបើមិនដឹងស្អីដើរចំពប់ជើងទៅផ្ទះដែរដើរទៅផ្ទះបងហើយមានណាគេមករុញខ្ញុំពីក្រោយពុបចឹងឡើងទៅចាក់ត្រីហ្មងខ្ញុំឡើងច្រឡោតទៅមុខឡើងទេថាអត់ព្រោះរត់ចូលផ្ទះបណ្ដោយហ្មងអត់មានងាកក្រោយវគ្គហ្នឹងព្រោះដោយសារមានអារម្មណ៍ថាវាដូចគួរឲ្យខ្លាចពេកចឹងហ៎បងហ្នឹងហើយវាមកផឹបមកផឹបមកខ្យល់ត្រជាក់វាផឹបផឹបយកហ្មងខ្យល់ត្រជាក់យកហ្មងចឹងហ្នឹងហើយបងសាច់រឿងខ្ញុំសប្តាហ៍នេះរៀងខ្លីបងព្រោះដោយសារអីវាគ្រាន់តែជាបទពិសោធន៍តិចតួចដែលខ្ញុំធ្លាប់បានជួបចឹងហ៎បងអូខេម៉ៅហើយអរគុណមែនតើហើយជូនពរសុខភាពល្អដូចគ្នាហើយអរគុណសម្រាប់ពេលវេលាដ៏មានតម្លៃសម្រាប់ខលមកកាន់កម្មវិធីរបស់យើងហើយសង្ឃឹមថាចូលរួមនៅសប្តាហ៍ក្រោយៗទៀតណាចឹងអរគុណច្រើនណាស់អ្នកគ្នាជម្រាបលាហើយក៏ជូនពរបងប្អូនទី12ប្រឡងជាប់ទាំងអស់គ្នាអូខេអូខេប្រាដអរគុណសុខភាពល្អណាអរគុណបងជម្រាបលាបងអរគុណ។